រសួងសុខាភិបាលឥណ្ឌានៅថ្ងៃពុធទី3ខែធ្នូឆ្នាំ2020បានប្រកាសពីការរកឃើញ COVID-19 ចំនួន 36,456 ករណីថ្មីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះធ្វើឲ្យចំនួនអ្នកឆ្លងសរុបទូទាំងប្រទេសបានកើនដល់ 9,499,710 នាក់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនសិនហួរបើតាមក្រសួងសុខាភិបាលឥណ្ឌាពេញមួយថ្ងៃអង្គារសប្តាហ៍នេះអ្នកស្លាប់ថ្មីចំនួន500នាក់ក៏ត្រូវបានរាយការណ៍ផងដែរធ្វើឲ្យអ្នកស្លាប់សរុបបានកើនដល់ 138,159 នាក់ខណៈដែល 8,931,798 នាក់ជាសះស្បើយឡើងវិញគួរបញ្ជាក់ផងដែរថាបើតាមគេហទំព័រ Worldometer បច្ចុប្បន្នឥណ្ឌាគឺជាប្រទេសមានអ្នកឆ្លង COVID-19 ច្រើនជាងគេលំដាប់ទី2នៅលើពិភពលោកតាមពីក្រោយដោយសហរដ្ឋអាមេរិកដែលកំពុងឈរនៅលើកំពូលតារាង